ីនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានអូនអូនម៉ាលីអូនម៉ាលីម៉ាលីអូនម៉ាលីលោកគ្រូប៉ែនពេលប៉ុនខ្ញុំគេណាខ្ញុំចូលរួមសោកស្ដាយផងគ្រូប៉ែនខំជួយអស់ពីលទ្ធភាពហើយណាចំពោះអ្នកជំងឺគឺរងរបួសធ្ងន់ធ្ងរពេករហូតដល់ឈាមកកអ្នកជំងឺអឺគឺរងរបួសខ្លាំងខ្លាំងពេករហូតដល់ឈាមកកដូច្នេះគ្រូប៉ែនមិនអាចជួយបានទេខ្ញុំសូមចូលរួមសោកស្ដាយផងទេទេម៉ាលីអូនទេម៉ាលីអូនម៉ាលីឲ្យបងសុំទោសដោយសារតែបងមិនប្រុងប្រយ័ត្នទេតើមកអូនស្លាប់បែបនេះឲ្យបងសុំទោសម៉ាលីអូនឲ្យបងសុំទោសអូនទៅចាប់បងឲ្យម៉ាលីតើបងទៅជាមួយកូនកូនយ៉ាងណាទៅអូនម៉ាលីអេហើយស្ងាត់ឆឹងហើយនេះបានន័យថាអត់បានទៀតហើយហ្នឹងហើយមីងប្រាប់រួចហើយថាការងារឥឡូវនេះណាវាមិនងាយរកទេកុំចេះតែសម្រេចចិត្តឈប់ធ្វើការលឿនលឿនពេកមីងអាមីងអត់នៅក្នុងរឿងនោះមីងអត់យល់ទេហើយក៏គ្មានអ្នកណាចង់ចេញពីកន្លែងសុខសាន្តដែរបើគេចេញមានន័យថាគេត្រមលែងបានហើយណាមីងអឺហើយចោះខែងគេនឹងស្រឡាញ់ឯងហីស្រឡាញ់ខ្ញុំនឹងហីបើគេស្រឡាញ់ខ្ញុំណាមីងគេមិនមែនដើរជាមួយនឹងនាងថារ៉ាត់នោះទេអឺហើយចោះឯងហើយនឹងថារ៉ាត់នោះអ្នកណាជាអ្នកស្រឡាញ់គេមុនទៅមីងមិនក៏មីងសួរអញ្ចឹងណែបើឯងជាសង្សារចាស់របស់គេណាចាំឯងហ៊ានសម្រេចចិត្តបែបហ្នឹងតែនេះជីវិត